អឺសុំបន្តិចសុំបន្តិចណាប្រិយមិត្តស្ដាប់ ABC ណាពីម្សិលមិញកាលនេះគ្រូថ្នាក់ចរាចរណ៍ណានៅម្ដុំពេជ្រនៅយាយម៉ៅណាបាទសុំចូលរួមសោកស្ដាយក៏ដូចជាចូលរួមរំលែកទុក្ខទៅកាន់គ្រូសាសពដែលបានបាត់បង់អាយុជីវិតនៅក្នុងហេតុការណ៍កាលនេះគ្រូថ្នាក់ចរាចរណ៍ដែលមានជនរងគ្រោះម្នាក់បាត់បង់អាយុជីវិតភ្លាមៗនៅកន្លែងកើតហេតុផងដែរហើយនឹងអ្នករងរបួសជាច្រើនអ្នកទៀតដល់ទៅ8អ្នកហើយរីឯរថយន្តនឹងខូចខាតរហូតដល់ចូលខ្ទង់20គ្រឿងចា៎នេះគឺចង់ផ្ដាំផ្ញើទៅកាន់លពូលោមជាពិសេសគឺម្ចាស់ក្រុមហ៊ុនដែលមានរថយន្តដឹកទំនិញធុនធុនចា៎ថាដូចជារថយន្តដឹកដីឬដឹកទំនិញធុនធុននឹងគឺសូមមេត្តាគិតទៅដល់អាយុជីវិតអ្នកដែលគាត់នៅតាមដងផ្លូវនៅក្នុងចំណុចដែរក្រុមហ៊ុនលពូលោមចរាចរពីព្រោះចេះអានេះភាកច្រើនណាស់ដែលដឹងចេញមកហ្នឹងគឺលោកពូលោមហ្នឹងគឺច្រើនតែរើសយកតកង់ឡានហ្នឹងជួនកាលព្រូឡានដែលចេញពីឡានហ្នឹងឯងចាអត់បានស្ទីតតគ្នាមិនមែនបានឆ្លងកាត់សាលាមិនបានឆ្លងកាត់នៅបទពិសោធន៍អីទាំងអស់របៀបចេះតតគ្នាឲ្យតែចេះជន់ហ្គែជន់ប្រាំងលោកពូលោមចេះតែលើកយកមកធ្វើជាតកង់ឡានបើកបររថយន្តរបស់លោកពូលោមណាអាហ្នឹងវាប្រៀបបីដូចជាយើងជាគេហៅថាជាឃាតករប្រយោលមួយដែលតាំងมันបានតាំងចិត្តថាសម្លាប់អ្នកដតីទេប៉ុន្តែវាទៅដោយប្រយោលដោយសារតែយើងរើសយកតកង់ឡានដែលมันមានជំនាញបទពិសោធន៍ច្បាស់លាស់ណាហើយมันមានការឆ្លងកាត់នៅការរៀនផ្នែកច្បាប់ចរាចរណ៍ចេះតែលើកប្រដាក់ហើយព្យាយាមឲ្យគាត់នឹងដឹកឲ្យបានច្រើនគិតជាជើងគិតជាអីអីអញ្ចឹងទៅដូចបង្ខំមនុស្សនឹងឲ្យធ្វើការហួសកម្លាំងហួសសមត្ថភាពខ្លួនឯងបើកបរលឿនហើយដូចជាប្រុងនឹងទៅប្រហារជីវិតអ្នកណាមួយនៅតាមដងផ្លូវនៅថ្ងៃណាមួយអញ្ចឹងដូចថ្ងៃដែលបានកាត់ឡើងកាលពីម្សិលមិញអញ្ចឹងទៅខ្វះវិជាជីវៈក្នុងការបើកបរខ្វះនៅបច្ចេកទេសសំខាន់គឺអត់ចេះចាអត់ចេះបច្ចេកទេសក្នុងការបើកបរមិនមែនថាឲ្យតែចេះជន់ប្រាំងចេះជន់ហ្គែហ្នឹងសុទ្ធតែអ្នកបើកបរសុទ្ធតែអ្នកចេះបើកបរឯងណាការបើកបរគណៈអ្នកចេះបើកបរការបញ្ជាយានជំនាញនៅតាមដងផ្លូវហ្នឹងវាទៀមទាបទពិសោធន៍ទៀមទាភាពឆ្លាតវាងវៃភាពរហ័សរហួនហើយដឹងពីបច្ចេកទេសក្នុងការបើកបរដឹងពីបច្ចេកទេសរបស់រថយន្តវាមានបញ្ហាចេះចោះណាហើយជាពិសេសគឺប្រភេទរថយន្តដឹកតំណែងធ្ងន់ធ្ងន់នឹងតែម្ដងដោយពីម្សិលមិញអញ្ចឹងបើសិនជាអ្នកដែលគេមានជំនាញច្បាស់លាស់ប៉ិតប្រកបប្រហែលជាមិនអាចបណ្ដោយឲ្យរហូតដល់ឋានឡានដាច់ហ្វ្រាំងទៅបុករះរហូតដល់មានការខ្ទេចខ្ទីឡានដល់ទៅ20គ្រឿងអញ្ចឹងទេណាចា៎ហ្នឹងគឺដោយសារតែគាត់ខ្វះបទពិសោធន៍ក្នុងការបើកបរអញ្ចឹងនឹងឯងណាយ៉ាងណាវិញគឺសូមចូលរួមទប់ស្កាត់ហើយចូលរួមរឹតបន្តឹងលើតកង់ឡានរបស់លពូលោមដែលជាម្ចាស់ក្រុមហ៊ុនដែលមានរថយន្តដឹកទំនិញធ្ងន់ធ្ងន់ធំធំទាំងអស់ហ្នឹងផងដែរណាយ៉ាងណាវិញជួយបញ្ជូនគាត់ចូលទៅសាលាបើកបរហើយឲ្យគាត់នឹងដឹងអំពីគ្រឿងក្រៅឡានហ្នឹងឲ្យបានលម្អិតបន្តិចណាឲ្យបានច្បាស់លាស់ឲ្យបានលម្អិតថាវាត្រូវធ្វើអីខ្លះពេលដែលមានបាតុហេតុណាមួយកាត់ឡើងទៅលើបច្ចេកទេសបើកបរហ្នឹងគេត្រូវធ្វើយ៉ាងម៉េចគេត្រូវមានជំនាញបែបណាណាហើយដូចគ្នាសូមស្នើសុំទៅខាងលពូលោមដែលជាអ្នកគ្រប់គ្រងខាងសាលាបើកបរណាឬក៏ខាងមន្ទីរសាធារណការដឹកជញ្ជូនរត់បន្តឹងត្រង់ចំណុចហ្នឹងផងដែរហើយមិនមែនថាឲ្យតែមានបានបើកបរសិតតែប្រកបទៅដោយគេហៅថាវិជ្ជាជីវៈក្នុងការបើកបរបច្ចេកទេសក្នុងការបើកបរទេចា៎ណានិយាយទៅមិនមែនអួតទៅខាងសាលាបើកបរ23ដុល្លារទេសម្រាប់សាលាបើកបរ23ដុល្លារអត់ដឹងថាប្រើវិធីយ៉ាងម៉េចទេក្រៅពីព្យាយាមជួយចូលរួមទប់ស្កាត់នៅបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដោយការរត់បន្តឹងសិស្សរបស់ខ្លួនរដ្ឋបន្ទឹងសិស្សរបស់ខ្លួននឹងឲ្យរៀនច្បាប់ចរាចរណ៍ឲ្យចេះប្រឡងឲ្យជាប់ណាប្រឡងឲ្យជាប់បានបន្ទុកឲ្យច្រើនពិតប្រាកដនៅសាលាហើយបានអនុញ្ញាតឲ្យទៅប្រឡងនៅមន្ទីរចា៎ណាបើអត់ឆ្លងកាត់ការប្រឡងនៅសាលាទេគឺអត់ឲ្យទៅប្រឡងនៅមន្ទីរទេខាងផ្នែកច្បាប់ចរាចរណ៍ហ្នឹងរហូតដល់សិស្សមួយចំនួនគាត់អត់យល់ពីចំណុចហ្នឹងទេបែរជាខឹងសាលាហើយដល់ថ្នាក់ចង់ប្តឹងផ្ដាល់ចង់អីណាយើងសាលានឹងរដ្ឋបន្ទឹងចង់បានកឹបកេងលុយឆ្លោះណាប្រកែកតវ៉ាធ្វើការឡាយផ្ទាល់អីណានេះប៉ុន្តែចេតនាពិតប្រាកដរបស់សាលាបើកបរ23ដុល្លារគឺខំប្រឹងប្រជិត
តែធ្វើម៉េចឲ្យសិស្សរបស់ខ្លួនហ្នឹងគឺមានការជ្រៀតចូលពីរឿងច្បាប់ចរាចរណ៍យ៉ាងហោចណាស់ក៏បាន50ទៅ 60% នៅក្នុងការចរាចរណ៍ដែរណាអញ្ចឹងចង់បច្ចៈជូនមិនមែនចេះតែជន់ប្រាំងជន់ហ្គែររថយន្តហើយគឺអាចបើកបានហើយវាត្រូវរួមផ្សំពីបច្ចេកទេសក្នុងការបើកបរបបិសាក្នុងការបើកបរភាពឆ្លាតវាងវៃហើយនឹងការដឹងនឹងការគោរពច្បាប់ចរាចរណ៍ហ្នឹងឲ្យបានលម្អិតឲ្យបានច្បាស់លាស់នៅពេលដែលយើងចាប់ដើមធ្វើដំណើរទៅតាមដងផ្លូវផងដែរណាហ្នឹងគឺសូមផ្ដាំផ្ញើជាសារទៅកាន់បងប្អូនទាំងអស់គ្នាក៏ដូចជាលោកពូលោកអ៊ំដែលជាម្ចាស់ក្រុមហ៊ុនដឹកទំនិញធ្ងន់ធ្ងន់ផងដែរព្រោះយើងឃើញហើយហេតុការណ៍ដែលកើតឡើងដោយសាររថយន្តដឹកទំនិញធ្ងន់ធ្ងន់កម្រមានអ្នកដែលនៅរស់ណាណាគឺស្លាប់ហើយនឹងខ្ទេចខ្ទីគ្មានសេះសល់អីទេអញ្ចឹងក៏ជាការចូលរួមចំណាយផងដែរលោកពូលោកអ៊ំធ្វើបុណ្យខ្លះទៅណាកុំចង់បានតែផលចំណេញចិត្តតែរើសមនុស្សយកមកធ្វើការឲ្យអត់មានបានកម្រិតអត់មានបានក្រិតក្រន់ណាណាតែអញ្ចឹងវាអាចធ្វើជាជាអ្នកបង្កឲ្យអ្នកជាអ្នករុញច្រានក្នុងការបង្កើតឲ្យមានគ្រោះថ្នាក់ចរាចរណ៍ឲ្យធ្វើឲ្យអ្នកដទៃស្លាប់ដោយសារយើងជាលក្ខណៈដោយប្រយោលណាចាអរគុណតោះយើងទៅសាច់រឿងប្រិមិត្តយើងវិញណាចាអរគុណតោះសូមស្នួរគ្រួសារពីខាងប្រិមិត្តរបស់យើងទទួលបានការបឋមពីខាងរ៉ាហ្វអុយចាគឺបងស្រីគាត់តាក់តងមកសុំសួរគាត់បងស្រីហៅប្អូនហ្មងព្រោះគាត់ទៅតែយុ21ឆ្នាំឯងហើយគាត់ប្រាប់ថាគាត់គឺជាស្ត្រីមេម៉ាយគាត់មានកូនមួយបងមរ៉ាហើយឥឡូវនេះគាត់មានតំណែងថ្នងគ្នាជាមួយនឹងបារះម្នាក់ហ្នឹងអាយុ27ឆ្នាំតែបារះហ្នឹងពោះម៉ាយទៀតនិយាយទៅពោះម៉ាយចំជាមួយនឹងមេម៉ាយហើយគាត់ថាគាត់តាក់តងគ្នានឹងគឺបានរយៈពេលមួយឆ្នាំជាងហើយចាបងស្រីចាណាពេលដែលគាត់ការប្តីមុនដល់ការតាំងអាយុម៉ានេះព្រោះឥឡូវ21ឆ្នាំមានកូន3ឆ្នាំហើយចាបើហើយជាការខ្ទង់7 16 17ហើយមកតាក់តងជាមួយបារះដែលពោះម៉ាយខាងក្រោយនេះគឺបានមួយឆ្នាំហើយតែឥឡូវក៏បែបថាគាត់មានកូនជាមួយបារះម្នាក់ហ្នឹងចាគាត់ទៅជ្រុលជ្រួសជាមួយគេអញ្ចឹងណាចាអីក៏ខ្ញុំសួរថាចិត្តតងន់ម៉ានខែអូនក៏ថាតងន់2ខែចុះខាងប្រុសគេមានដឹងរឿងហ្នឹងអត់ថាខាងប្រុសដឹងតែដល់ពេលប្រាប់ទៅគេធ្វើហៃដូចអត់ខ្វល់ជួបទុកលើទុកចាហើយក៏សួរថាចុះអូនឯងយុម៉ានគាត់21ឆ្នាំធ្វើការអីរាល់ថ្ងៃនៅតែហត់ធ្វើអីទេចុះខាងប្រុស28ឆ្នាំគេធ្វើជាសន្តិសុខហើយដល់ពេលហេតេមក ABC ឥឡូវកូនដៅអូនឯងចង់ឲ្យ ABC ធ្វើម៉េចអត់ដឹងថាត្រូវធ្វើម៉េចទេចង់ឲ្យ ABC ជួយដោះស្រាយចន្ទឯងខ្លួនឯងអណ្ណឯងគិតមិនថានឹងបន្តការស្រឡាញ់គេទៀតអត់ហើយកូននឹងគិតមិនថាអត់ដឹងអត់ចៃក៏អត់ដឹងអីក៏អត់ដឹងតែ21ឆ្នាំឯងកូនណាកូនអើយចាញ់កូនឯងអីអត់ដឹងអីអត់ដឹងហើយកូនឯងបកើតគេមកត្រូវអីកូនហាហើយដឹងតែធ្វើតែមួយមុខហ្នឹងចាហើយមកបកើតឲ្យគេហៅថានេះបង្កើតមនុស្សរងទុក្ខវេទនាទៀតហ្នឹងកូនកើតមកហ្នឹងគឺមានតែទុក្ខហើយវេទនាបើម៉ែមិនដឹងខ្យល់អីយ៉ាងនេះហើយតែបដាយបដោយឲ្យមានកូនណាឥឡូវអញ្ចេះទៅណាដោះស្រាយរឿងកូននឹងសិនទៅកូនណាតើវានៅទូចតើវានៅទូចណាកូនកុំបកើតគេមកព្រោះយើងវាអត់ដឹងខ្ចាល់អីសោះហើយក៏អត់មានមុខរបរការងារអីធ្វើទៅទៀតណាថ្ងៃក្រោយការពារកុំឲ្យចិត្តហក់លោតមិនមែនអាងតែខ្លួនឯងមានប្តីអាណាមកចង់បើកសរងបើកខោចិត្តហក់ចិត្តឲ្យហើយចិត្តបកើតគេប៉ាណាប៉ាណៃក្មេងកំព្រានេះក៏ទឹកក៏ដីនេះហើយគេរងទុក្ខវេទនាប៉ុណ្ណាធ្វើឲ្យជីវិតគេមកជួបទុក្ខសោកតាំងពីចាប់ក្នុងផ្ទៃយើងមកតាហើយនេះចា៎បញ្ចប់បញ្ហានឹងទៅកូននេះហើយឲ្យដោះស្រាយរឿងកូនទៅសុំគេមកកចាប់មកដោះស្រាយរឿងកូនទៅមើលទៅគេមានចង់អីណាមកទទួលខុសត្រូវបង្កើតគ្រួសារទេគេគ្រាន់តែចង់ដោះស្រាយអាទុកសិចគេមកផ្លាតហ្នឹងហើយយើងមកធ្វើជាឈ្នន់សម្រាប់ដោះទុកគេហ្នឹងឯងណាបញ្ចប់វាទៅណាកូនណាហើយតាំងចំហប្រឹងប្រែងរកការងារធ្វើណាយើងនៅមានកូនអាយុ3ឆ្នាំទៀតដែលត្រូវគ្រប់គ្រងត្រូវដោះស្រាយត្រូវទទួលបន្ទុកត្រូវទទួលខុសត្រូវណាហ្នឹងហើយឥឡូវដោះស្រាយជំហានដំបូងបងចង់ផ្ដាំថាដោះស្រាយបញ្ហាក្នុងពោះហ្នឹងឲ្យវាចេញសពគ្រប់បែបយ៉ាងហើយប្រឹងប្រែងរកការងារធ្វើបង្កើតចំហខ្លួនឯងបើថិនជាថ្ងៃក្រោយមានប្រុសឈ្មោះណាចូលមកទៀតកុំ
ចេះតែលាត់ឲ្យគេផ្ដេះផ្ដាស់ណារក្សាការពារខ្លួនឲ្យបានដឹងណចាអឺតោះអរគុណសូមសម្រាកសិនហើយចាគាត់ទៅដល់គាត់គាត់សឹមចូលរួមទីបងបារាក៏ថាកូននឹងមិនខែបើមិនមិនចូលចេញទៅគាត់ថារហងាយហៅលុយតែចាំខ្លួនឯងមិនចង់រួមផងឲ្យកូនទាំងងំតែបានធំពេញវ័យមិនដល់កន្លះខ្មោមទេធំធំពេញវ័យមកល្មមទេណាកន្លះលៀនរលុយចាំចង់បានផងគាត់ថាអាកូន3ឆ្នាំនោះគ្នាមិនដឹងវេទនាមិនចេះទាំងងំតែកូននេះបើຕົកទៀតចប់ដែរចាចាហ្នឹងហើយទាំងដូចដែលបារាបានរៀបរាប់ខាងលើមិញនឹងឯងណោះចាអរគុណតោះសូមអនុញ្ញាតពេលសម្រាប់បន្តឲ្យប្រិយមិត្តអ្នកស្ដាប់ ABC កំភ្លេចទឹកដោះធញ្ញជាតិដែលនៅពីមុខនេះមាន3រសជាតិមានវ៉លណាត់មានក្របការរីករាយហើយនឹងអាល់ម៉ុនចាល្អបំផុតសម្រាប់សុខភាពទាំងកុមារទាំងមនុស្សចាស់ប្រុសស្រីទទួលទានបានព្រោះវាមានប្រូតេអ៊ីនសារធាតុចិញ្ចឹមមានកាល់ស្យូមគ្រប់គ្រាន់សម្រាប់បំពន់រាងកាយរបស់យើងហើយមិនមានផលប៉ះពាល់ទៅថ្ងៃអនាគតផងដែរណាមួយប្រអប់មានមួយដុំមាន3អាចាមួយអីនេះនេះគេហៅអីមួយដុំវាមាន3មាន3ប្រអប់ចាមួយកែមាន36ប្រអប់តម្លៃគឺ36ដុល្លារណាមានសេវាកម្មដឹកជូនគ្រប់23ដុល្លារក៏មានលក់មានម៉ាត់នៅខាងមុខវិទ្យុ ABC ក៏បានចាតែបើត្រូវការសេវាកម្មខ្ជិលមកទិញដល់កន្លែងតាក់ទងមកលេខបារាមក069 66 67និង63 069 66 67និង63ចាឬក៏តាក់ទងមកលេខ call center 070 200 370 200